សិស្សធ្លាប់ចូលមណ្ឌលកែប្រែម្នាក់តែអាចប្រែក្លាយជាសិទ្ធិវ័យក្មេងត្រឹមអាយុ25ឆ្នាំពិសេសកំជិលនឹងតែងតែកិច្ចសាលាដើម្បីបានដើរលេងប៉ុន្តែក្រោយមកហេសាន់ដេស៊ីវ៉ាក៏បានភ្ញាក់ខ្លួននិងបានផ្ដើមរកស៊ីចាប់ពីអាយុ18ឆ្នាំហើយក៏រកបានប្រាក់រាប់លានដុល្លារនៅពេលមានអាយុ25ឆ្នាំកាលពី9ឆ្នាំមុនក្នុងវ័យ16ឆ្នាំហេសាន់ដេស៊ីវ៉ាបានចាក់ចេញពីប្រទេសកេនយ៉ាទៅកាន់ថារដ្ឋអាមេរិកដោយមានបំណងបន្តការសិក្សានៅមហាវិទ្យាល័យដោយវប្បធម៌មានភាពខុសប្លែកគ្នាខ្លាំងពេកដេស៊ីវ៉ាមិនអាចតាមទាន់មិត្តរួមថ្នាក់របស់ខ្លួនដែលពួកគេកាន់ចង្កូតរថយន្ត Ferrari តាំងតែពីអាយុ18ឆ្នាំដូច្នេះដេស៊ីវ៉ាក៏បែកគំនិតកិច្ចសាលាដើរលេងជាមួយក្រុមមិត្តភក្តិដទៃរបស់ខ្លួនដេស៊ីវ៉ានិយាយនៅលើគេហទំព័រ Business Beat ថាខ្ញុំចង់លេចធ្លោតាក់ទាញចំណាប់អារម្មណ៍ពីក្រុមមនុស្សដែលមានរថយន្ត Ferrari ហើយចូលរួមជាមួយពួកគេដើម្បីបំរើដល់ជីវភាពបែបកូនអ្នកមានស៊ីលវ៉ាត្រូវការប្រាក់យ៉ាងច្រើនពេលនោះគាត់រកឃើញថាខ្លួនអាចចំណាយពេលនិងគំនិតដើម្បីរកប្រាក់ដោយការសរសេរមេរៀនឬសរសេរអត្ថបទតាក់ទិននឹងកិច្ចការសាលាជំនួសក្រុមសិស្សដែលចូលចិត្តដើរលេងច្រើនជាងការសិក្សាក្នុងពេលតែមួយយប់ស៊ីលវ៉ាអាចរកប្រាក់បាន500ដុល្លារហើយយកប្រាក់នេះផឹកស្រាលេងសើចឡាក៏ប៉ុន្តែនៅពេលដឹងខ្លួនស៊ីលវ៉ាឃើញថាខ្លួនកំពុងដើរផ្ទុយពីក្តីសង្ឃឹមរបស់ពុកម្ដាយគាត់ថ្លែងថាខ្ញុំយល់ថាខ្លួនឯងពិតជាគ្មានបានការហើយធ្វើឲ្យឪពុកម្ដាយអស់សង្ឃឹមពេលខ្លះខ្ញុំថែមទាំងចង់សម្លាប់ខ្លួនទៀតផងបន្ទាប់មកឪពុកម្ដាយរបស់ស៊ីលវ៉ាបានមកសហរដ្ឋអាមេរិកដោយផ្ទាល់ហើយក៏នាំស៊ីលវ៉ាពីមណ្ឌលកែប្រែត្រឡប់ទៅស្រុកនឹងឲ្យគាត់ចូលរៀននៅសាលាមួយនៅទ្វីបអាហ្វ្រិកមានពេលមួយនោះស៊ីលវ៉ាបានធ្វើដំណើរទៅកាន់មណ្ឌលកែប្រែមួយចំនួនដើម្បីចែករំលែកបទពិសោធន៍និងលើកទឹកចិត្តដល់មនុស្សដែលមានស្ថានភាពដូចខ្លួនក្នុងអំឡុងពេលនោះស៊ីលវ៉ាបានជួបមនុស្ស3នាក់ដែលមានគំនិតលក់ធានារ៉ាប់រងដល់ក្រុមភ្ញៀវដែលធ្វើដំណើរតាមរថយន្តក្រុងផ្លូវឆ្ងាយប្រភេទធានារ៉ាប់រងនេះត្រូវបានដាក់នៅលើសម្បត្តិរថយន្តនឹងមានតម្លៃ 0.05 ដុល្លារហើយអាចទិញតាមរយៈការហៅទូរស័ព្ទតមកទៀតអ្នកទាំង4បានបង្កើតក្រុមហ៊ុនមួយដែលមានឈ្មោះថា VanCap ពេលនោះស៊ីលវ៉ាមានអាយុ18ឆ្នាំបានវិនិយោគ86ដុល្លារនិងកាន់កាប់ភាគហ៊ុនចំនួន 80% ចុងឆ្នាំរដាលនោះក្រុមហ៊ុនរបស់ពួកគេរកបាន 1.04 លានដុល្លារសហរដ្ឋអាមេរិកក្រោយមកទៀតហេសាន់ដេស៊ីវ៉ាដឹងថាការផ្ដល់ទុនដល់បណ្ដាក្រុមហ៊ុនអាជីវកម្មដើម្បីបដូរយកភាគហ៊ុនក៏ជាឱកាសដ៏ល្អសម្រាប់រកប្រាក់ប្រការនេះបានជំរុញឲ្យគាត់បង្កើតក្រុមហ៊ុនមេដេស៊ីវ៉ាម្ចាស់មូលនិធិ DSG VanCap មកដល់ពេលនេះ DSG VanCap បានវិនិយោគទៅលើគំនិតអាជីវកម្មចំនួន 22,000 និងបង្កើតបានក្រុមហ៊ុនជាង17,000 ស៊ីលវ៉ាឲ្យដឹងថានៅក្នុងក្រុមហ៊ុននីមួយៗភាគហ៊ុនរបស់ខ្ញុំគឺមិនលើសពី 40% នោះទេខ្ញុំតែងជឿជាក់លើពួកគេដោយសារតែការវិនិយោគទទួលបានជោគជ័យដល់តែ 70% ក្នុងនោះ
មានក្រុមហ៊ុនចំនួន3ត្រូវបានកំណត់តម្លៃថាខ្ពស់ជាង10លានដុល្លារពេលនេះទ្រព្យរបស់ Silva បានឡើងដល់ 11.5 លានដុល្លារមកទល់នឹងពេលនេះ Silva មិនទាន់ត្រឡប់ទៅសាលាដើម្បីទទួលសញ្ញាបត្រព្រោះគិតថាវាគ្រាន់តែជាក្រដាស់មួយសញ្ញាប៉ុណ្ណោះ Silva ថ្លែងថាសញ្ញាបត្រមហាវិទ្យាល័យនឹងជួយឲ្យអ្នកមានតម្លៃខ្ពស់ពិសេសគឺនៅពេលទៅសុំការងារប៉ុន្តែការដែលគិតថាវាគឺជាកន្លឹះសម្រាប់ធានាដល់ជោគជ័យនោះគឺគួរឲ្យអស់សំណើចទស្សនាវដ្តី